Suzuki ខ្សែពៀនស៊ីនក្រុមហ៊ុន 100% តម្លៃតែ14ដុល្លារទេ ស្បែក3ដុំមួយសំណុំតម្លៃតែ20ដុល្លារទេ ស៊ីនក្រុមហ៊ុន គ្រាប់អូតូតម្លៃតែ10ឬ11ដុល្លារទេ ស៊ីនក្រុមហ៊ុន។ នេះជាម៉ូតូ Suzuki គ្រប់ម៉ូតូ Suzuki ទាំងអស់មានតម្លៃ promotion ហើយមកឲ្យទាន់តម្លៃ promotion គឺបានតម្លៃហ្នឹងហើយ ហើយចំនួនមានកំណត់នៅតម្លៃ promotion ទាំងអស់ហ្នឹងអញ្ចឹងណា។ អញ្ចឹងអាចតាក់ទងមកសួរពីតម្លៃមុនបានអញ្ចឹងណា ថានៅតម្លៃ promotion ហ្នឹងអត់? បើនៅតម្លៃ promotion ហ្នឹងគឺដឹងតែបានតម្លៃហ្នឹងហើយអញ្ចឹងណា។ ហើយ promotion នេះខ្ញុំមានការ promotion គ្រប់ម៉ូតូ Suzuki ទាំងអស់តម្លៃដូចគ្នាទាំងអស់ និចសេរីទាបសេរីខ្ពស់ក៏តម្លៃដូចគ្នា LED សេរីទាបសេរីខ្ពស់ក៏តម្លៃដូចគ្នា និច2សេរីទាបឬសេរីខ្ពស់ក៏តម្លៃដូចគ្នាដែរ។ ហើយនេះជាអំបោះស៊ីនក្រុមហ៊ុន 100% បាទ មានការធានារយៈពេល2ខែ ស៊ីនក្រុមហ៊ុន។ ហើយនេះជាតម្លៃ promotion ដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតអញ្ចឹងណា មកឲ្យទាន់តម្លៃ promotion គឺ 100% គឺតដឹងបានតម្លៃហ្នឹងហើយ។ ហើយម៉ូតូនេះដែរ គឺយើងដូរស្បែកដូរគ្រាប់ដូរសាពៀតនេះ ដើម្បីឲ្យម៉ូតូនឹងស្ទុះល្អស្មូតជាងមុន ហើយម៉ូតូនេះនៅស្អាតអញ្ចឹង។ អញ្ចឹងពេលយើងដូរហើយគឺវាស្ទុះល្អដូចម៉ូតូយើងទុំទិញពីក្រុមហ៊ុនថ្មីអញ្ចឹងណា គឺគ្រឿងវានៅល្អទាំងអស់។ អញ្ចឹងយើងដូរតែអស់តែខ្សែពៀន យើងដូរតែខ្សែពៀន អស់តែស្បែកយើងដូរតែស្បែក ខូចតែគ្រាប់យើងដូរតែគ្រាប់មក គឺវាមូលទៅស្មូតល្អ វាស្ទុះល្អដូចម៉ូតូយើងទុំទិញថ្មីអញ្ចឹង។ ហើយយើងលាងកាទះឡើងខ្ចីញ៉ាញ់អញ្ចឹងទៀតមក ម៉ូតូថ្មីយើងទិញមកស្ទុះមិនគឺជិះទៅស្ទុះអញ្ចឹងដូចគ្នា មូលទៅស្មូតដេប៉ាស្ទុះល្អស្មូតប៉ុណ្ណា ម៉ូតូយើងទុំទិញពីក្រុមហ៊ុនថ្មីថ្មីគឺវាស្មូតល្អស្ទុះល្អអញ្ចឹង ហើយប្រើធន់បានយូរទៀត។ ហេតុអី? ព្រោះយើងដាក់ម៉ូតូ ព្រោះយើងដាក់គ្រឿងស៊ីន Suzuki ចំ 100% ហើយ គឺគ្រឿងហ្នឹងគឺខ្ញុំដាក់ស៊ីនចំ 100% ហើយ។ អញ្ចឹងសម្រាប់អតិជនអាចតាក់ទងមកបាននៅតម្លៃ promotion ហ្នឹង មានតម្លៃយកទៅដាក់ខ្លួនឯងមានតម្លៃធូរជាងហ្នឹង មានតម្លៃ promotion ឲ្យអាហ្នឹងយកទៅដាក់ខ្លួនឯង។ បើខ្ញុំដាក់ឲ្យតម្លៃខ្ញុំប្រាប់ខាងដើមមិនអញ្ចឹង ហើយសម្រាប់បងបងជាងក៏មានតម្លៃល្អដូចគ្នាដែរ ខ្ញុំមានតម្លៃពិសេសឲ្យអញ្ចឹងណា។ ហើយនេះជាម៉ូតូ Suzuki Nex 2 បាទ Suzuki Nex 2។ អញ្ចឹងឲ្យតែ Suzuki គឺមានតម្លៃ promotion តម្លៃដូចមិញអញ្ចឹងដូចគ្នាតែមួយឯង គឺដូចគ្នាទាំងអស់ ទាំងស្បែកទាំងគ្រាប់ទាំងខ្សែពៀន ហើយចានដាក់គ្រាប់ក៏ខ្ញុំមានតម្លៃ promotion ត្រឡោកក៏ខ្ញុំមានតម្លៃ promotion ឲ្យទាំងអស់អញ្ចឹងណា។ ហើយសម្រាប់ទីតាំងរបស់ខ្ញុំគឺទួលគោកផ្លូវ598នៅលើផ្លូវធំ។ អញ្ចឹងបើបងជិះពីស្ពាន7មករាមក គឺជិះទៅរកកម្មកោ ហើយរាប់ស្តុបមក ស្តុបទី1ស្តុបត្រឡោកបែក ស្តុបទី2ស្តុបភ្នំពេញថ្មី ស្តុបទី3ស្តុបអន្តរៈ ប៉ុន្តែកុំឲ្យដល់ស្តុបទី3 ខ្វះ30 40ម៉ែត្របានដល់ស្តុបទី3នៅខាងស្ដាំដៃ។ ហើយបើបងជិះពីវងមូកម្មកោមកវិញ បើជិះពីវងមូកម្មកោមកវិញ គឺយើងជិះមករកស្ពាន7មករានៅលើផ្លូវ598ហ្នឹងណា យើងជិះពីកម្មកោមករកស្ពាន7មករាមក យើងជិះមកត្រង់រហូតមកស្តុបទី1ស្តុបអន្តរៈ ហួសស្តុបទី1ប្រហែលជា20ម៉ែត្រឬ30ម៉ែត្រនៅខាងឆ្វេងដៃ នៅលើផ្លូវធំផ្លូវ598។ អាចតាក់ទងតាមលេខ Telegram នៅខាងលើនឹងបាន097 តាក់ទងមកខ្ញុំនឹងតម្លាក់ map តម្លាក់ location ឲ្យ ឬមួយក៏ call មកក៏បានដែរអញ្ចឹងណា។